ជារមោកការពីក្មេងការរត់លេងទៅរៀនដូចជាម៉ូតូពេលដល់ក្តីយុវវ័យស្រេចឃ្លានជីឡើងកំបួនដូចអង្គួននៅលើមេឃពត្រីជាកែតែខាងងោទៅឯភពអង្គីឬជាសេះហោះហោះទៅត្រង់ឬក៏ចង់ជីលាខ្ញុំបត់បែងកាច់កង់ចង់ទៅតាមវេលាឬអត់នារីពេញដៃស្រមៃដូចក្នុង MV សម័យថ្មីខោអាវថ្មីជោគជ័យទាំងអស់គ្នាខ្ញុំកំពុងអោបដៃស៊ីបារីនឹងត្រជាមានសាច់ដុំពេញដៃមិនចាំបាច់លើកអង្គាថាជីវិតវាថ្លៃតាំងសម័យអ៊ីក្លេក្លេថ្មីប៊ីតថ្មីឲ្យសរសៃកំពុងញាក់ដូចជាម៉ូតូអាស្រ័យបង្ហោះលេងទៅពីអ្នកបាត់ស្ដាប់តន្ត្រី MC សៃឲ្យអារម្មណ៍រាក់ទាក់ព្រៀបដូចអាការអមសៃបាញ់ហុងផាំងកំពុងរះខោខ្មៅវិនតាខ្មៅបើនេះថាខ្ញុំជឿជាក់បញ្ជូនបញ្ជូនក្រោយដឹងតែរ៉េបមិនអោយទេឲ្យលោតចូលឲ្យលោតចេញបើមិនលោតដេញទៅផ្ទះនេះគឺជាខេមបូរ៉េបឈីមែនទេមិនមែនទេអមរីកេងទៅពេលឲ្យកលុងខុងពេលឲ្យកលុងខុងពេលឲ្យកលុងខុងថតតែជើងជន់ភូបើជាជន់ការ៉ាព្រំជន់ការ៉ាព្រំជន់ការ៉ាព្រំឲ្យថាជីវិតកាច់តឹងវើដូចកន្ទេះឡងឲ្យថាជីវិតត្រូវខំដូចសរសេរអសបចង់ឲ្យថាជីវិតក្រិតក្រំចេះគោរពបើសិនត្រង់បើសិនជាសាហើយលោកដៃរាវបោះ Walk in the club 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 clubអត់ចេះហើយអត់ចេះចប់អត់ចេះហើយអត់ចេះចប់ទេអត់មានអ្នកណាដែលកើតមកឲ្យគ្រប់10ទេអត់ចេះចប់អត់ចេះហើយអត់ចេះចប់ទេអត់តន់មានអត់តន់បានអត់ឲ្យកប់ទេឬមិនចប់ក៏មិនចិត្តបិទមិនជាប់គាត់មិនត្រូវទៅសាលាឯលេងតែដេញហេតុអីមិនមើលសភៅស្រាកំប៉ុងវាមិនទៅផាកលើវាមិនមកសាច់ឯងវាមិនជឿអ្មេចបានតែជឿហោនៅពីតូចខូចពេកម៉ែឲ្យដេកមិនចង់ឥឡូវអត់សូវបានដេករវល់ពេកអន់ចង់ចំនួនក្មេងរត់លេងអត់សូវបានចូលរៀនចាស់ទៅវាតោកយ៉ាប់ពិបាកធ្វើអ្នកមានចង់មានតន់តែហ៊ានលោតហក់មិនចង់បានមុនតន់តែឲ្យលុយកក់ចង់មានតន់តែហ៊ានលោតហក់មិនចង់បានមុនតន់តែឲ្យលុយកក់ចង់រលូនរៀនរលាស់ឲ្យលះលៀបឲ្យរលងឲ្យរលើបចាំងជះកុំរលៀមនាំឈាមទៅផ្ទះមើលស្រីរំរលាក់ឲ្យនឹកប្រពន្ធនៅផ្ទះអមរីកេងស្ទើរពេលឲ្យកលុងខុង